ខ្មែរចាសម្រាប់បងប្អូនណាដែលគាត់មានចំណារអារម្មណ៍ក៏អាចឆាតចូលเพจបានដែលមានឈ្មោះថាសុសិង្ហហួរទាំងអង់គ្លេសទាំងខ្មែរចាសសម្រាប់បងប្អូនណាដែលគាត់ចង់បានចឹងក៏អាចទៅណែនាំតាមលេខទូរស័ព្ទខាងក្នុងចាក់ផងដែរចាសនេះជាលេខទូរស័ព្ទខាងក្នុងចាសហើយខ្ញុំសូមបញ្ជាក់ដល់ផលិតផលខាងក្នុងចាក់លោកគ្រូសុសិង្ហហួរគឺមានច្បាប់ពេញលេងជាពិសេសក្រសួងសុខាភិបាលចាសសូមអរគុណ